លោកនាងជាទីមេត្រីសមាជិកសភាអឺរ៉ុបមកពីចក្រភពអង់គ្លេសលោក Phil Bennion ដែលបានធ្លាប់បានសន្យាជាសាធារណៈថាលោកនឹងអមដំណើរលោក Sam Rainsy ប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិមកកាន់កម្ពុជាវិញនោះថាករណីដែលរបបលោកហ៊ុនសែនដាក់បញ្ចូលឈ្មោះលោកទៅក្នុងបញ្ជីបដិសេធផ្ដល់ទឹកដីឲ្យចូលកម្ពុជានោះនឹងរឹតតែស្ដែងឲ្យឃើញថាកម្ពុជាបានដកខ្លួនឆ្ងាយចេញពីលទ្ធិប្រជាធិបតេយ្យសេរីពហុបកនឹងការគោរពសិទ្ធិមនុស្សលោកសង្កត់ធ្ងន់ធ្ងរថាការធ្វើដូច្នេះនឹងរឹតតែពង្រឹងឲ្យមានឡើងនៅការអំពាវនាវកាន់តែខ្លាំងឡើងថែមទៀតឲ្យមាននៅចំណាត់ការប្រឆាំងទៅនឹងកម្ពុជានិងរដ្ឋាភិបាលនៃប្រទេសមួយនេះដែលបានធ្វើទង្វើអកុសលទាំងនេះបាទកាលពីថ្ងៃទី15កក្កដាលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាបានសរសេរលិខិតមួយច្បាប់បញ្ជាឲ្យមន្ត្រីឯកអគ្គរដ្ឋទូតអគ្គកុងស៊ុលនិងកុងស៊ុលកិត្តិយសរបស់ខ្លួននៅឯបរទេសទាំងអស់ធ្វើការបដិសេធឬក៏កំផ្ដល់ទឹកធការឲ្យដល់ជនបរទេសទាំងឡាយណាដែលរបបនេះថាមានបំណងគ្រប់គ្រងឬក៏ការពារជនណាដែលដន្តទោសឬក៏កំពុងជាប់ទោសដោយសារសាដីការតឡាការកម្ពុជាបលិខិតនោះក៏បានភ្ជាប់មកជាមួយនៅបញ្ជីឈ្មោះអមដោយថ្ងៃខែឆ្នាំកំណើតនិងរូបថតរបស់សមាជិកសភាអឺរ៉ុបចំនួន4រូបមន្ត្រីអតីតសមាជិកសភាអឺរ៉ុបម្នាក់និងអនុប្រធានចលនាសេរីនិយមអន្តរជាតិមួយរូបបាទជាបន្តទៅទៀតនេះខ្ញុំមានបទសម្ភាសន៍ផ្ទាល់មួយជាមួយនឹងលោកអែមសវណ្ណារាលោកជាអ្នកវិទ្យាសាស្ត្រនយោបាយហើយដើម្បីជជែកជុំវិញបញ្ហានេះបន្ថែមទៀតបាទសូមជម្រាបសួរលោកអែមសវណ្ណារាពីចម្ងាយបាទជម្រាបសួរបាទបាទអរគុណណាស់លោកអែមសវណ្ណារាខ្ញុំចង់ដឹងថានៅពេលដែលរបបក្រុងភ្នំពេញបានធ្វើដូច្នេះដោយមានការចេញបញ្ជាត្រឹមត្រូវមានលិខិតបញ្ជាក់ថ្ងៃខែច្បាស់លាស់ទៅលើមន្ត្រីការទូតឬក៏មន្ត្រីតំណាងរាស្ត្រជាសមាជិកសភារបស់សហភាពអឺរ៉ុបផងនោះហើយស្របពេលនេះដែលកម្ពុជាកំពុងតែរងការពិនិត្យមើលឬក៏នីតិវិធីនៃការដកហូតឬព្យួរប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជាពីសហភាពអឺរ៉ុបផងនោះតើនេះមានន័យយ៉ាងម៉េចដែរអាចនឹងធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងការទូតយ៉ាងណាខ្លះដែរបាទជាទូទៅនៅក្នុងគោលការណ៍ច្បាប់រដ្ឋអធិបតេយ្យទីមានសិទ្ធិនៅក្នុងការដាក់មិនដល់ទឹកតការទៅដល់ជនបរទេសណាមួយដែលគិតថាគម្រាមកំហែងប៉ះពាល់ទៅដល់លទ្ធផលប្រយោជន៍របស់រដ្ឋសម័យនៃខ្លួនចេញទៅដូច្នេះហើយបានជាមានកាត់ស្នាមដែលក្រសួងការបរទេសលើកឡើងនេះក៏ជាកត្តាមួយដែលទប់ស្កាត់ទៅលើអ្នកទាំងឡាយណាដែលអាចថានឹងបង្កហានិភ័យទៅដល់កម្ពុជាបើយើងឃើញមានអ៊ីស្រាអែលជនយោបាយរបស់សហគមន៍អឺរ៉ុបមួយចំនួនដែលប្រាជ្ញាថានឹងមកអមដំណើរលោកសំស៊ីវើចូលក្នុងប្រទេសវិញករណីនេះវាអាចបង្កទី1វាអាចបង្កទៅសហគមន៍ល្អកកនៅក្នុងទំនាក់ទំនងរវាងកម្ពុជាជាមួយនឹងបណ្ដាប្រទេសនៃអ៊ីស្រាអែលយុបាយដែលលោកជារដ្ឋសម័យរបស់ខ្លួនឯងហ្នឹងទី2ក៏វាផលវិជ្ជមានសម្រាប់កម្ពុជាដោយសារតែកម្ពុជាគិតថាប្រសិនបើបណ្ដោយឲ្យអ៊ីស្រាអែលយុបាយនោះហើយចូលមកកម្ពុជាតាមជំនួយលោកសំស៊ីមែនអានឹងគឺករណីនេះធ្វើឲ្យបើសិនចូលមកហើយនាំគេចាប់អ៊ីស្រាអែលយុបាយដែលជាសមាជិកគីរបស់មណាសមាជិកអឺរ៉ុបទេអឺរ៉ុបនេះគឺធ្វើឲ្យកាន់តែមានភាពតានតឹងឬក៏អបអរខ្លាំងឡើងអញ្ចឹងការទប់ស្កាត់មុនក៏ជាវិធានការមួយបន្ធូរបរិយាកាសឬក៏អាចជួយកម្ពុជាជាផុតពីការប្រឈមកាន់តែខ្លាំងឡើងជាមួយនឹងមណាប្រទេសមួយចំនួនដែលសមាជិកអ៊ីស្រាអែលយុបាយអឺរ៉ុបនៅសន្តិសុខហើយសន្យាតែអមដំណើរជាមួយលោកសំស៊ីបាទ
បាទបើទោះបីជាមន្ត្រីនាំពាក្យនៃក្រសួងការបរទេសកម្ពុជាបានបដិសេធលើបញ្ជីឈ្មោះថាមានការហាមប្រាមមន្ត្រីឬក៏តំណាងរាស្ត្រសហភាពអឺរ៉ុបនឹងមិនអោយចូលកម្ពុជាក៏ដោយក៏ប៉ុន្តែមន្ត្រីស្ថានទូតខ្មែរម្នាក់នៅឯចក្រភពអង់គ្លេសនឹងបានបញ្ជាក់ជាមួយអាស៊ីសេរីច្បាស់ហើយថាខ្លួនពិតជាទទួលបាននៅបញ្ជានេះមែនពីរដ្ឋមន្ត្រីក្រសួងការបរទេសលោកប្រាក់សុខុនមែនបាទលោកសវណ្ណារាការដែលលើកឡើងដោយយកបញ្ហាថាដើម្បីការពារសវត្ថិភាពសន្តិសុខឬក៏ការពារអធិបតេយ្យកម្ពុជាពីការជ្រៀតជ្រែករបស់បរទេសហើយទៅរដ្ឋបិទទឹកការដល់មន្ត្រីជាន់ខ្ពស់ដែលជាតំណាងសភារបស់គេផងនោះតើនេះអាចនឹងមានការយល់ឃើញកាន់តែអវិជ្ជមានបន្ថែមទៀតទេពីសំណាក់អាសហភាពអឺរ៉ុបនោះបាទហេតុផលនេះវាអាចជាអត្ថប្រយោជន៍ដូចលោកមានរិទ្ធលើកឡើងក៏ប៉ុន្តែបើរដ្ឋាភិបាលមានវិធានការមុនវាប្រសើរជាងនៅក្នុងករណីប្រសិនថាលោកសំស៊ីវិលចូលចោះសម្រាប់ខ្ញុំផ្ទាល់ខ្ញុំមិនទាន់ទីជាក់ទាំងស្រុងទេនៃការវិលត្រឡប់របស់លោកសំស៊ីនៅក្នុងការចូលមកកម្ពុជាក៏ប៉ុន្តែឧទាហរណ៍ថាលោកសំនឹងវិលចូលមកហើយមានសមាជិកអ៊ីស្រាអែលជនយូបាយដែលជាសមាជិកសភារបស់រដ្ឋនៃសមាជិកសហគមន៍អឺរ៉ុបនេះហើយចូលមកអមដំណើរលោកសំស៊ីនិងមានការផាត់ខ្លួនលោកសំស៊ីដែលស្ថិតនៅក្នុងកាហៅថាតាមរដ្ឋាភិបាលកម្ពុជាលើកឡើងថាលោកសំស៊ីគឺជាជនដែលមានទោសដោយសារតុលាការបានកាត់ទោសអញ្ចឹងទៅអញ្ចឹងនឹងខាត់ខ្លួននៃអ៊ីស្រាអែលយូបាយកាន់តែមានភាពអបអកហើយនឹងមានអាចបញ្ហាប្រឈមការតាមទាំងឡាយបាទប្រសិនបើផ្ដាល់តុលាការវាអាចមិនបង្កឬក៏មិនបណ្ដោយឲ្យហេតុការណ៍នឹងកើតឡើងទេក៏ប៉ុន្តែវាក៏បង្ហាញនៅកថាភាពមិនល្អបកទាំងស្រុងដែរពីព្រោះវាអាចបញ្ជាក់អំពីការមិនសហការឬក៏បើកទឹកការដោយសេរីជាមួយនឹងបណ្ដាប្រទេសផ្សេងដែលកម្ពុជាមានតែនៅមួយដូច្នេះគេក៏មានការលើកឬក៏ការគេហៅថាបិទទឹកការទៅលើអ៊ីស្រាអែលយោបាយបាទវិញណានេះគឺជាលោកសវណ្ណារាខ្ញុំចង់ដឹងថាទស្សនវិជ្ជាផ្លូវច្បាប់វិញនរណាណាក៏ដឹងដែរថារឿងរ៉ាវនេះជាមួយនឹងលោកសំរងស៊ីរវាងរបបក្រុងភ្នំពេញជាមួយនឹងអាដាមសំរងស៊ីនេះក៏ជារឿងនយោបាយនោះទេតើមើលទស្សនវិជ្ជាផ្លូវច្បាប់វិញតើតំណាងរាស្ត្រឬក៏សភាសមាជិកសភារបស់សហភាពអឺរ៉ុបនិងមន្ត្រីជាន់ខ្ពស់នៃសមាគមនៃអង្គការសេរីនិយមអន្តរជាតិអីជាដើមនោះតើអាចជាការមួយដែលបង្ហាញថាការដែលចូលទៅគ្រប់គ្រងលោកសំរងស៊ីឲ្យធ្វើដំណើរវិលចូលស្រុកវិញក្រោមហេតុផលថាដើម្បីស្ដារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជានេះគ្រប់គ្រាន់ទេដើម្បីបញ្ជាក់ថាមិនមែនជាការជ្រៀតជ្រែកអធិបតេយ្យអីនោះបាទវាមិនអាចបង្ហាញទស្សនវិជ្ជាឬក៏ហៅថាលក្ខណៈច្បាប់គ្រប់គ្រាន់សម្រាប់ឲ្យប្រជាជនឃើញទេយល់ថាសហគមន៍អឺរ៉ុបឬក៏សមាជិកស្ទីអឺរ៉ុបមួយចំនួនដែលមានទស្សនៈចង់អមដំណើរលោកសំស៊ីវិលត្រឡប់មកកម្ពុជាវិញហើយដើម្បីមកស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានេះវាជារឿងមួយដែលអ៊ីស្រាអែលជំនយោបាយនៅខាងលោកខាងលិចដូចជាសហគមន៍អឺរ៉ុបឯនឹងចង់ជួយលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាជាកិច្ចការមួយល្អហើយក៏ប៉ុន្តែវាពាក់ព័ន្ធទៅនឹងគេហៅថាអតិភិបរដ្ឋសម័យនៃកម្ពុជានឹងអាចផ្អាកឬក៏មិនប្រកបទឹកការព្រោះកណបផ្ដាល់អាចធ្វើឲ្យអ៊ីស្រាអែលយូបាយនឹងអមដំណើរមកជាមួយលោកសំស៊ីមែនវាអាចធ្វើឲ្យអញ្ញាតកម្ពុជានឹងខ្វាត់ខ្លួនឬក៏បញ្ជូនត្រឡប់វិញវិរិទ្ធតែអកកខ្លាំងជាងអ្វីដែលមិនប្រកបទឹកការនេះជាការសម្រេចចិត្តមួយបើយើងគិតថាវាមានភាពអកកប៉ុន្តែនៅពេលដែលប្រសិនបើកម្ពុជានៅក្នុងករណីនឹងកើតឡើងដោយដែលលិខិតរបស់ក្រសួងការបរទេសលើកឡើងនេះកើតឡើងមែនហើយព្រឹត្តិការណ៍នឹងមកដល់
វាអាចបណ្ដាប្រទេសមួយចំនួនដែលអ៊ីស្រាអែលជំនួយបាយនេះសិតនៅនឹងធ្វើគេហៅថានឹងប្រតិកម្មផ្នែកការទូតឡើងវិញបិទទិដ្ឋការអ៊ីស្រាអែលជំនួយបាយបាទអរគុណលោកអែមសវណ្ណរាបាទដោយសារយើងអស់ពេលទៅហើយខ្ញុំសូមជម្រាបលាលោកត្រឹមនេះបាទបាទជម្រាបលា